កំណាព្យបទពាក្យ7ឧត្តមភាពជាតិខ្ញុំសូត្របែបរស់កាលនោះដីខ្មែរធំល្វឹងល្វើយកូនចៅខ្មែរអើយកុំខ្ជិះខ្ជាស្ដេចខ្មែរខ្លាំងណាស់ឥតគណនាកំរជាតិណាផ្ទឹមរាជាខាងកើតដីខ្មែរទល់ស្រុកចាមខាងលិចហួសៀមទល់ភូមិខាងជើងទល់ចិនណាបត់ភ្ងាខាងត្បូងសោភាទល់សមុទ្រស្ដេចខ្មែរខំថែប្រមូលផ្ដុំពង្រិចឲ្យធំគ្មានតក់ស្លុតទុកឲ្យកូនចៅកម្ពុជាបត់សាងឈ្មោះល្អផុតឲ្យគង់វង្សមុនព្រះអង្គចូលទីវង្គតបណ្ដាំមួយគត់ចាំឲ្យគង់មិនថាប្រជាឬរាជវង្សកុំភ្លេចត្រត្រង់បេតិកភណ្ឌសម្បត្តិបេតិកភណ្ឌខ្មែរច្រើនមិនតិចទេកុំភាំងភ័ណ្ឌប្រយ័ត្នខ្មាំងចូលមករកប្លន់ការពីឲ្យតន់កុំឲ្យភ្លាត់ព្រះបណ្ដាំនិងពិតជាត្រូវទ្រង់សង្កត់ទៅមួយសតវត្សខ្មាំងសៀមវាលុកចូលឡោមព័ទ្ធយកនគរវត្តអង្គរធំ1353ទ័ពសៀមហាំបីប្រមូលផ្ដុំលុកលុយអង្គរតូចនិងធំដឹកគុំពីធំចេញទៅក្រៅសៀមត្រួតកម្ពុជាបាន4ឆ្នាំកូនខ្មែរចងចាំអង្គញាតិផៅទ័ពសៀមសាមានចិត្តខខើខ្មែរចងចាំនៅពុំភ្លេចអីសៀមថៃហត់ទឹកសំលង្កាំងខ្មែរស្ដងខ្មែរខាងសៀមធ្វើហើយតែកុំច្រឡំ
សៀមឬថៃសំឡឹងទឹកដីខ្មែរឥតក្រែងសតង្វត្សទី19ខ្មែរយើងភ្លេចខ្លួនឆ្លងគ្នាឯងសៀមចូលลูกដៃឥតរឯងបាត់ខេត្តជាក់ស្ដែងអង្គ11មកដល់សង្គ្រាមលោកទី2សៀមលេបវាទីឥតមានព្រួយបារាំងខ្មែរខ្វល់សៀមរំអួយបាន3ខែជួយអាងចុះប៉ុនបាត់ដំបងសៀមរាបកំពង់ធំខ្មែរត្រយំព្រួយពេកពុន15 4 46គុណទើបសៀមតតនឲ្យខ្មែរវិញពេលខ្មែរកំពុងខ្វល់ខ្វាយខ្លាំងទាមទារបារាំងឲ្យថយចេញប្រគល់ឯករាជ្យខ្មែរឲ្យពេញសៀមឆ្លៀតប្រវាញ់ព្រះវិហារដូច្នេះសូមខ្មែរប្រុងប្រយ័ត្នប្រហែងត្រូវបាត់គួម្នីម្នីនាំគ្នាសាមគ្គីកុំខ្ជិលខ្ជាការពារប្រសើរជាងព្យាបាល